បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាទស្សនភាពស្រូវរបស់បងប្រុសបងស្រីដែលគាត់រស់នៅខាងខេត្តតាកែវដែលគាត់បានប្រើប្រាស់ជាមួយនឹងប្រភេទ G Super Farmer បាទរបស់ក្រុមហ៊ុន Stanhai បាទឃើញថាស្រូវរបស់គាត់នេះគឺល្អមែនទែនបងប្អូនបាទគាត់បាននិយាយថាឆ្នាំនេះគឺគាត់សប្បាយចិត្តដោយសារតែគាត់អត់ដែលបានធ្វើអញ្ចឹងទេបាទអត់ដែលបានធ្វើទៅទទួលបានផលអញ្ចឹងហើយអ្វីដែលពិសេសគឺគាត់ចំណាយតិចមែនទែនបាទគាត់ចំណាយតិចជាស្ដែងដូចជាពួកខ្ញុំក៏ដូចជាក្រុមការងារបានចុះទៅជួបគាត់ផ្ទាល់គាត់បានបញ្ចេញនៅអារម្មណ៍ពិតរបស់គាត់គឺគាត់ថាឆ្នាំនេះគាត់អត់មានប្រើប្រភេទថ្នាំពុលឬក៏ថ្នាំការពារសត្វអត់អីទេតែយើងក្រឡេកមើលទៅលើស្រូវរបស់គាត់បងប្អូនមើលឃើញថាសុខភាពស្រូវល្អអ្វីដែលពិសេសគឺគ្រាប់ស្រូវនេះគឺថ្លាល្អមែនទែនអញ្ចឹងនេះមិនមែនចេះតែផ្ដិតយករូបភាពក៏ដូចជាថតទៅលើស្រូវតែមិនពិតទេបងប្អូនគឺយើងបានចុះទៅជួបផ្ទាល់ជាមួយនឹងប្រជាកសិករបាទយ៉ាងពិតជាក់ស្ដែងតែម្ដងអញ្ចឹងយើងតាមដានក៏ដូចជាទស្សនានៅទស្សនវិជ្ជាបន្តទៀតជាមួយគ្នាបាទ